ជម្រាបសួរស្វាគមន៍មកកាន់កម្មវិធីទំនើបភាវូបនិច្ចកម្មខ្មែរនៅក្នុងសប្តាហ៍នេះកម្មវិធីយើងនឹងធ្វើកិច្ចសម្ភាសពិសេសជាមួយនឹងក្រសួងពាណិជ្ជកម្មដែលស្ដីអំពីកំណែទម្រង់ផ្សេងផ្សេងរបស់ស្ថាប័ននេះនៅក្នុងអាណត្តិនេះយើងជួបជាមួយនឹងវាគ្មិនដ៏ពិសេសពីររូបគឺអាយអាដាមពេជ្ររទ្ធីអគ្គនាយកពាណិជ្ជកម្មអន្តរជាតិនិងលោកឈៀងពេជ្រប្រធាននាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិចា៎ជម្រាបសួរអាដាមពេជ្រទ្ធីក្រសួងពាណិជ្ជកម្មបានធ្វើកំណែទម្រង់ជាច្រើនហើយយើងសង្កេតឃើញថាមហាជនគឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងអាដាមអាចជម្រាបបានទេថាតើបច្ចុប្បន្ននេះការកែទម្រង់នេះទទួលបាននៅលទ្ធផលដូចម្តេចដែរហើយទន្ទឹមនឹងនោះការកែទម្រង់នេះបានផ្ដល់អត្ថប្រយោជន៍យ៉ាងម៉េចទៅដល់ពាណិជ្ជកររបស់ប្រទេសកម្ពុជាយើងខ្ញុំសូមជម្រាបថាបច្ចុប្បន្នការកែទម្រង់ទាំងអស់បានទទួលលទ្ធផលល្អដោយមានការកាត់បន្ថយបែបបទរដ្ឋបាលការចំណាយនិងពេលវេលាសម្រាប់ប្រជាករក៏ដូចជាវិនិយោគិនដែលមកសុំវិញ្ញាបនបត្រប្រភពដើមទំនិញមកសុំចុះបញ្ជីក្រុមហ៊ុនការចុះឈ្មោះពាណិជ្ជនាមការសុំសិទ្ធិនាំចេញតាមប្រព័ន្ធអន្តរជាតិពាណិជ្ជកម្ម GSP នៅក្រសួងពាណិជ្ជកម្មកន្លងមកហើយវិស័យឯកជនក៏ធ្លាប់បានបង្ហាញទៅការពេញចិត្តចំពោះការខិតខំប្រឹងប្រែងស្រាវជ្រាវបែបបទពាណិជ្ជកម្មរបស់ក្រសួងពាណិជ្ជកម្មក៏ដូចជារបស់រាជរដ្ឋាភិបាលកម្ពុជាកន្លងមកបាទហើយយោងតាមស្ថិតិរបស់យុទ្ធាននាំចេញនាំចូលនៃក្រសួងពាណិជ្ជកម្មការនាំចេញរបស់កម្ពុជាតាមប្រព័ន្ធ MFN GSP ឬក៏តាមរយៈតំបន់ពាណិជ្ជកម្មសេរីអាស៊ានហៅកាត់ថា AFTA ឬក៏តាមរយៈតំបន់ពាណិជ្ជកម្មអាស៊ានបូក1ឬថាអាស៊ានជាមួយនឹងចិនជាមួយនឹងកូរ៉េជាមួយនឹងជប៉ុនអូស្ត្រាលីញូហ្សេឡង់ហើយនឹងឥណ្ឌានេះហើយត្រូវការសុំវិញ្ញាបនបត្រប្រភពដើមទំនិញពីក្រសួងពាណិជ្ជកម្មថាក្នុងរវាងពីឆ្នាំ2013ទៅ2014នេះថាមានការកើនឡើងការនាំចេញទី 6.5000 ដុល្លារអាមេរិកទៅ 6.9000 ដុល្លារអាមេរិកឬក៏យើងអាចនិយាយថាបានថាកើនឡើងចំនួន 6.4% បាទហើយក្នុងរយៈពេល6ខែក្នុងឆ្នាំ2015នេះយើងឃើញថាការនាំចេញរបស់យើងតាមប្រព័ន្ធដែលចេញ CO form N form GSP ផ្សេងៗហ្នឹងគឺថាមានការកើនឡើងរហូតដល់ 19.2% បាទហើយសេវាផ្សេងទៀតគឺសេវាចុះបញ្ជីពាណិជ្ជកម្មបាទសេវាចុះបញ្ជីពាណិជ្ជកម្មនេះនៅក្នុងឆ្នាំ2013ទៅ2014គឺថាមានការកើនឡើងរហូតដល់ 27.6% បាទយើងបានចុះបញ្ជីរហូតដល់3905ក្រុមហ៊ុនបាទហើយសម្រាប់រយៈពេល8ខែនៅក្នុងឆ្នាំ2015នេះការដល់សេវាចុះបញ្ជីពាណិជ្ជកម្មនេះគឺថាមានការកើនឡើង 11.63% ចំពោះការកែតម្រង់រចនាសម្ព័ន្ធរួមទាំងការតែងតាំងមន្ត្រីក្នុងក្រសួងគឺថាមន្ត្រីក្រសួងពាណិជ្ជកម្មបានស្វាគមន៍ហ
ហើយនឹងអបអរចំពោះការកែតម្រូវនេះក្រសួងពាណិជ្ជកម្មត្រូវការចាំបាច់លើការរៀបចំរចនាសម្ព័ន្ធអង្គការលេខដ៏ល្អមួយដើម្បីសម្របសម្រួលដល់វិស័យពាណិជ្ជកម្មនឹងការវិនិយោគប្រកបដោយប្រសិទ្ធភាពឆ្ពោះទៅរកភាពជោគជ័យសម្រាប់ប្រទេសកម្ពុជាមុនពេលនឹងទៅពេលដែលសហគមន៍សេដ្ឋកិច្ចអាស៊ានត្រូវបានបង្កើតនៅក្នុងដំណាច់ឆ្នាំ2015នេះនាយកដ្ឋានថ្មីចំនួន9និងអគ្គនាយកដ្ឋានថ្មីចំនួន2ត្រូវបានបង្កើតឡើងដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការពាណិជ្ជកម្មជាមួយបណ្ដាប្រទេសទូទាំងពិភពលោកការបើកច្រកចូលទីផ្សារថ្មីការផ្ដល់សេវាពាណិជ្ជកម្មដល់វិស័យឯកជនឲ្យកាន់តែប្រសើរឡើងការកែលម្អសមត្ថភាពធនធានមនុស្សរបស់មន្ត្រីរាជការនិងការស្រាវជ្រាវពាណិជ្ជកម្មនៅទីផ្សារដើម្បីផ្ដល់ព័ត៌មានចាំបាច់ដល់ប្រជាកសិករអាជីវករនិងពាណិជ្ជករការតែងតាំងអគ្គនាយករួមនិងប្រធានយុទ្ធឋានថ្មីត្រូវបានធ្វើឡើងដោយតម្លាភាពតាមរយៈការធ្វើសម្ភាសន៍រដ្ឋលេខាធិការរបស់ក្រសួងពាណិជ្ជកម្មចំនួន7រូបនិងអាដាមទេសរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានធ្វើការសម្ភាសន៍ដាច់ដោយឡែកពីគ្នាជាមួយនឹងបេក្ខជនបេក្ខនារីទាំងអស់ដែលបានដាក់ពាក្យសម្រាប់មុខតំណែងនានាហើយបេក្ខជនបេក្ខនារីដែលទទួលបានពិន្ទុខ្ពស់ជាងគេត្រូវបានជ្រើសរើសឲ្យកាន់តំណែងបាទកិច្ចដំណើរការនេះបានរូបអំបត្តិនៅបពុនិយមនៅក្នុងការតែងតាំងអគ្គនាយករងនិងប្រធានយុធថាបាទតាមការរៀបរាប់របស់អាដាមអំបញ្ញមិញហ្នឹងគឺមានច្រើនចំណុចខ្ញុំចង់ដឹងតាក់ទងចំណុចមួយតាក់ទងទៅនឹងការចុះបញ្ជីតាមអនឡាញចាអាដាមតើការធ្វើបែបនេះក្នុងចំណុចនេះតើក្រសួងនឹងផ្ដល់ផលប្រយោជន៍យ៉ាងដូចម្ដេចខ្ញុំសូមជម្រាបផងដែរថាសប្ដាហ៍ថ្ងៃនេះធនាគារពិភពលោកតាមការសិក្សាស្រាវជ្រាវហ្នឹងបានដាក់ចំណាត់ថ្នាក់កម្ពុជាស្ថិតនៅដំណាក់លំដាប់ថ្នាក់ប្រទេសទី184នៅក្នុងចំណោមប្រទេស189ទាក់ទងនឹងភាពងាយស្រួលលើការចាប់ផ្ដើមបង្កើតក្រុមហ៊ុនមួយបាទដំណើរការក្រុមហ៊ុនមួយប្រព័ន្ធស្វ័យប្រវត្តិកម្មនេះរំពឹងថានឹងចាប់ផ្ដើមដំណើរការនៅដើមខែធ្នូឆ្នាំ2015ហើយនៅពេលដែលប្រព័ន្ធនេះដំណើរការពេញទិញវានឹងកាត់បន្ថយពេលវេលាក្នុងការចុះបញ្ជីក្រុមហ៊ុនដែលពីមុនត្រូវការចំណាយពេលប្រហែលជា5ថ្ងៃយ៉ាងតិច5ថ្ងៃឲ្យមកនៅត្រឹមតែ1ម៉ោងបាទហើយការកាត់បន្ថយពេលវេលាក្នុងការបើកក្រុមហ៊ុននេះនឹងជួយប្រទេសយើងឲ្យមានចំណាត់ថ្នាក់អាចឡើងរហូតដល់លេខ21បាទអរគុណច្រើនអាដាមយើងងាកទៅសំណួរដើមបន្តិចបន្ទាប់ពីយើងឃើញថាក្រសួងពាណិជ្ជកម្មបានធ្វើនៅកំណែតម្រង់ជាបន្តបន្ទាប់ខាងខ្ញុំចង់ដឹងបន្តិចនៅក្នុងការធ្វើកំណែតម្រង់របស់ក្រសួងពាណិជ្ជកម្មនេះតើអ្វីជាការលំបាកដែលក្រសួងបានជួបប្រទះដែរនៅក្នុងដូចជាការផ្លាស់ប្ដូរផ្នត់គំនិតក្នុងការផ្លាស់ប្ដូរផ្នត់គំនិតនៅក្នុងការទទួលយកអ្វីដែលថ្មីថ្មីឬមួយក៏អ្វីផ្សេងទៀតដែលយើងចាត់ទុកថាជាការលំបាកនៅលើដំណើរការកែតម្រង់ទាំងអស់នេះដែរបាទចំពោះការជ្រើសរើស
ថ្នាក់អគ្គនាយកអគ្គនាយករងនិងប្រធានយុវថាតគឺយើងរើសក្នុងក្របខ័ណ្ឌមន្ត្រីក្រសួងពាណិជ្ជកម្មកន្លងមកយើងមិនបានជ្រើសរើសមន្ត្រីពីខាងក្រៅឲ្យចូលមកធ្វើការនៅក្នុងក្រសួងពាណិជ្ជកម្មទេបាទហើយការដែលមានការបាក់ខ្លះខ្លះគឺតាក់ទងនឹងការរៀបចំយុទ្ធឋាននិងអគ្គយុទ្ធឋានថ្មីយើងមានការខ្វះខាតមន្ត្រីបុគ្គលិកសម្រាប់យុទ្ធឋានដែលបង្កើតថ្មីហើយក៏មានការប៉ះពាល់មួយចំនួនតាក់ទងនឹងការរៀបចំការិយាល័យសម្រាប់អគ្គនាយកដ្ឋានសម្រាប់អនុដ្ឋានហើយនឹងការិយាល័យនៅក្នុងយុថាផងបាទមានពាក់ព័ន្ធនឹងការលំបាកខ្លះៗក្នុងការរៀបចំរចនាសម្ព័ន្ធចា៎អរគុណអាដាមចំពោះការឆ្លើយយ៉ាងក្បោះក្បាយខាងខ្ញុំចង់សួរទៅលោកឈៀងពេជ្រវិញកាលពីកំឡុងឆ្នាំ2014រាជរដ្ឋាភិបាលបានធ្វើបច្ចុប្បន្នភាពយុទ្ធសាស្ត្រសមាហរណកម្មពាណិជ្ជកម្មតើយុទ្ធសាស្ត្រថ្មីនោះមានគោលដៅនិងសារៈសំខាន់យ៉ាងម៉េចសម្រាប់ស្ថាប័នផ្ទាល់ក៏ដូចជាប្រទេសកម្ពុជាទាំងមូលយុទ្ធសាស្ត្រនេះមានគោលដៅទាំងអស់5ធំធំគោលដៅទី1គឺបង្កើនភាពប្រកួតប្រជែងនិងកាត់បន្ថយភាពក្រីក្រតាមរយៈបង្កើតការងារថ្មីថ្មីសារៈសំខាន់គោលដៅទី2គឺជំរុញភាពចំណែកនៃកំណើនពាណិជ្ជកម្មនៅក្នុង GDPហើយនឹងការធ្វើពិពិធកម្មនៃការនាំចេញពិពិធពិពិធកម្មនេះគឺមានន័យថាយើងពង្រីកការនាំចេញឲ្យបានច្រើនឧទាហរណ៍ដល់លើកមុនយើងនាំចេញផលិតផលទៅ5ទេយើងអាចនាំចេញផលិតផលច្រើនថែមទៀតឡើងដល់10ហ្នឹងអាហ្នឹងគេហៅថាពិពិធកម្មនៃការនាំចេញបាទគោលដៅទី3គឺបង្កើនសមត្ថភាពរបស់ក្រសួងពាណិជ្ជកម្មយើងក្នុងការរៀបចំគោលនយោបាយនិងការអនុវត្តគោលនយោបាយពាណិជ្ជកម្មហើយចំណុចទី4គឺជំរុញនិងពង្រឹងកិច្ចសន្ទនារវាងផ្នែកឯកជននិងផ្នែកនឹងជាមួយនឹងរដ្ឋាភិបាលដើម្បីឲ្យឆ្លើយតបទៅនឹងតម្រូវការខាងផ្នែកឯកជនដើម្បីធ្វើមុខរបរចំនួនធ្វើ business ហ្នឹងហើយចំណុចចុងក្រោយគឺបង្កើនសមត្ថភាពរៀបចំផែនការត្រួតពិនិត្យនិងអនុវត្តតាមរយៈការអនុវត្តអភិក្រមគ្រប់បណ្ដប់វិស័យពាណិជ្ជកម្មអង់គ្លេសហៅថា trade sector wide approach ឬក៏ហៅកាត់ថា trade swap ណានេះគឺជាគោលដៅធំធំទាំង5របស់យុទ្ធសាស្ត្រសមារណកម្មពាណិជ្ជកម្មរបស់កម្ពុជានេះហើយនៅក្នុងយុទ្ធសាស្ត្រនេះយើងមានលទ្ធផលរំពឹងទុកលទ្ធផលជាយុទ្ធសាស្ត្ររំពឹងទុកទាំងអស់មក20លទ្ធផលទី1ដែលយើងរំពឹងទុកនោះគឺកំណែតម្រង់គោលនយោបាយពាណិជ្ជកម្មនិងការចរចាពាណិជ្ជកម្មលទ្ធផលរំពឹងទុកទី1លទ្ធផលរំពឹងទុកទី2គឺកិច្ចសម្រួលពាណិជ្ជកម្មហើយទី3គឺខាងផោះភៀពាណិជ្ជកម្មក្នុងករណីនេះគឺនិយាយថា trade logistics ចំណុចទី4គឺ standard បច្ចេកទេសនិងលក្ខខណ្ឌអនាម័យនិងគុណភាពអនាម័យចំណុចទី5គឺបរិយាកាសវិនិយោគសម្រាប់នាំចេញចំណុចទី6គឺកម្មសិទ្ធិបញ្ញា6ចំណុចនេះគឺយើងផ្ដុំយើងចងទៅជាម្ដុំគេហៅថាសសរស្តម្ភទី1តែសសរស្តម្ភទី1ហ្នឹងផ្ដោតទៅលើការទុកចិត្តពីចិត្តទៅដាក់ទៅលើអន្តរវិស័យដែលមានលក្ខណៈប្រជួតប្រជែងនៅក្នុងវិស័យពាណិជ្ជកម្មហ្នឹងឯងនៅក្នុងសសរស្តម្ភទី2ទាំងអស់មាន10 sector មាន10ផ្នែកផ្នែកទី1ហ្នឹងគឺសម្លៀកបំពាក់ផ្នែកកាត់ដេរបាទផ្នែកទី2ស្បែកជើងទី3គឺពង្រឹង
SEZ Special Economic Zone របស់យើងបាទទី4គឺអាហារកែច្នៃទី5គឺផលិតផលនេសាទទី6គឺអង្ករទី7គឺដំឡូងមីទី8គឺកៅស៊ូទី9ទេសចរហើយទី10ហ្នឹងគឺផលិតផលសូត្រផលិតនេះគឺជាsector ទាំង10ដែលយើងចងគ្នាឲ្យទៅជាគេហៅថាអសសរស្ដំទី2ឬក៏ pillar 2សម្ដៅធ្វើពិពិធកម្មទៅលើផលិតផលនឹងទាំង sector ទាំង10ហ្នឹងដើម្បីជំរុញការនាំចេញឲ្យបានច្រើននៅក្នុងវិស័យពាណិជ្ជកម្មរបស់កម្ពុជាសសរស្ដំទី3គឺផ្ដោតទៅលើ4ចំណុចធំធំគឺទី1គឺការអង់គ្លេសហៅថា skill gap for export skill gap for export ហ្នឹងគឺសំដៅទៅលើការបំពេញការខ្វះខាតនានាដែលជាដែលយើងសង្កេតឃើញកន្លងមកហ្នឹងដើម្បីgap ហ្នឹងឲ្យវាពង្រួញ gap ហ្នឹងឲ្យវាតូចណាទី2គឺការបង្ជ្រាបពាណិជ្ជកម្មអង់គ្លេសហៅថា trade mainstreamingទី3គឺការប្រគួតការពិនិត្យនិងការត្រួតពិនិត្យនិងការគៀងគរជំនួយសម្រាប់ពាណិជ្ជកម្មហើយទី4គឺការពង្រឹងការចូលផ្នែកឯកជននឹងទៅក្នុងវិស័យពាណិជ្ជកម្មផងដែរចំណុចទី3គឺការអនុវត្តកន្លងមកដើម្បីគ្រប់គ្រងនៅយុទ្ធសាស្ត្រសមរណកម្មនេះយើងមានគម្រោងយើងមានកម្មវិធីធំធំ2ដែលក្រសួងពាណិជ្ជកម្មកំពុងអនុវត្តគម្រោងទី1គឺគម្រោងគេហៅថាកម្មវិធីគ្រប់គ្រងការអភិវឌ្ឍវិស័យពាណិជ្ជកម្មហៅកាត់ថា TDSP គឺ Trade Development Support Program ហើយកម្មវិធីទី2គឺកម្មវិធីពង្រឹងសមរណកម្មពាណិជ្ជកម្មអង់គ្លេសហៅកាត់ថា EIF គឺ Enhanced Integrated Framework គម្រោងទាំងពីរនេះមានទឹកប្រាក់សរុបក្នុងតម្លៃប្រហែលជា22លានដុល្លារហើយយើងអនុវត្តពីឆ្នាំ20102009រហូតដល់ពេលបច្ចុប្បន្ននេះអញ្ចឹងយើងមានយុទ្ធសាស្ត្រយើងមានគោលដៅហើយបន្ទាប់មកយើងមានថវិកាដែលយើងជួយជំរុញយុទ្ធសាស្ត្រហ្នឹងឲ្យបានជោគជ័យបាទនេះគឺជាអ្វីដែលក្រសួងពាណិជ្ជកម្មរបស់យើងបានរៀបចំយុទ្ធសាស្ត្រហ្នឹងតាំងពីឆ្នាំ2001កន្លងមកជារួមទៅគឺយើងមាន3អាចនិយាយថាមាន3ចំនួនណាចំនួនទី1គឺឆ្នាំ2001ចំណងទី2គឺឆ្នាំ2007ហើយចំណងទី3នេះគឺឆ្នាំ2014ខ្ញុំចង់ដឹងដែរថាតើយុទ្ធសាស្ត្រថ្មីនិងយុទ្ធសាស្ត្រចាស់ដូចអ្វីដែលលោកមានប្រសាសន៍មិញហ្នឹងខុសគ្នាយ៉ាងម៉េចចំណុចខុសគ្នាខ្ញុំអាចសង្ខេបបានថា DTS ពីចំណងទី1ហ្នឹងគឺកាលពីឆ្នាំ2000 DTS ចំណងទី1នៅឆ្នាំ2001គឺជួយប្រទេសកម្ពុជាឲ្យចូលនៅក្នុងជាសមាជិក WTO កែបង្កើតបរិយាកាសដែលអនុគ្រោះសម្រាប់ធុរកិច្ចអានឹងគឺជាសំខាន់ព្រោះ DTS នៅក្នុងចំនួនទី1 2001នៅក្នុង DTS នៅក្នុងចំនួនទី2គឺពីឆ្នាំ2007ហ្នឹងគឺផ្ដោតជាចិត្តកៈសំខាន់ទៅលើការពង្រឹងនិងពង្រីកមូលដ្ឋានផលិតពង្រឹងគុណភាពនិងការធ្វើពិពិធកម្មរបស់ផលិតផលនាំចេញហើយទី2គឺការអភិវឌ្ឍរបរជំនួយហៅថា business development និងទី3គឺកាត់បន្ថយភាពក្រីក្រហ្នឹងគឺជាការយកចិត្តទុកដាក់សំខាន់ទៅលើចំនួនទី2ចំណែកចំនួនទី3របស់យើងនោះការផ្ដោតចិត្តទុកដាក់សំខាន់មាន2គឺការធ្វើសម្បត្តិរកម្មធ្វើសមរណកម្មនៅក្នុងតំបន់និងការនឹងភាពប្រកួតប្រជែងរបស់កម្ពុជានៅក្នុងក្របខ័ណ្ឌទាំងខាងទំនិញនិងខាងសេវាកម្ម
យុទ្ធសាស្ត្រហ្នឹងគឺយើងមានផែនទីចង្អុលផ្លូវភ្ជាប់ជាមួយផងដែរពី CTS និង DTS នៅឆ្នាំ2007អត់មាន road map ទេអត់មានផែនទីបង្ហាញផ្លូវទេនៅ2014យើងមានផែនទីបង្ហាញផ្លូវហើយភ្ជាប់ជាមួយនឹងគេហៅថាក្របខណ្ឌលទ្ធផលបបទៅអង់គ្លេសហៅថា result framework result framework នឹងបញ្ជាក់ច្បាស់ថា baseline របស់យើងមានកម្រិតណាហើយ target line របស់យើងមានកម្រិតណាអញ្ចឹងអានេះហើយគឺជាចំណុចខុសគ្នាសំខាន់សំខាន់របស់ DTS ចាចាអាដាមពេជ្ររទ្ធីត្រង់ចំណុចនេះដែរយើងឃើញថាយុទ្ធសាស្ត្រសមាហរណកម្មពាណិជ្ជកម្មថ្មីបានរំលេចនៅអនុសាសន៍ជាច្រើនសម្រាប់ប្រទេសកម្ពុជាក្នុងការសម្របខ្លួនចូលទៅក្នុងសមាគមសេដ្ឋកិច្ចអាស៊ានតើក្រសួងពាណិជ្ជកម្មបានអនុវត្តអនុសាសន៍ទាំងអស់នោះយ៉ាងដូចម្តេចដែរតាមការវាយតម្លៃរបស់លេខាធិការដ្ឋានអាស៊ានត្រឹមចុងខែកក្កដាឆ្នាំ2015នេះការអនុវត្តផែនការរំអិតរបស់សហគមន៍សេដ្ឋកិច្ចអាស៊ានហៅថា AEC សម្រាប់ប្រទេសអាស៊ានទាំង10គឺថាអនុវត្តបានចំនួន 91.5% បាទដោយឡែកសម្រាប់ប្រទេសកម្ពុជាយើងបានអនុវត្តផែនការវិធានការរបស់ផែនការរំអិត AEC នេះរហូតដល់93.9%តាក់ទងនឹងគោលនយោបាយពាណិជ្ជកម្មជាពិសេសតាក់ទងនឹងការចរចាដើម្បីបើកទីផ្សារសម្រាប់ផលិតផលកម្ពុជាបន្តទៀតគឺថាការចរចាបង្កើតដៃគូសេដ្ឋកិច្ចទ្រព្យទលាយដែលហៅកាត់ថា OSEP Regional Comprehensive Economic Partnership នេះឬក៏គេហៅមួយទៀតថាការចរចាបង្កើតតំបន់ពាណិជ្ជកម្មសេរីរវាងអាស៊ានជាមួយនឹងដៃគូតំបន់ពាណិជ្ជកម្មសេរីប្រទេស6ទៀតមានប្រទេសចិនប្រទេសកូរ៉េប្រទេសជប៉ុនឥណ្ឌាអូស្ត្រាលីនិងញូហ្សេឡង់នឹងគឺថាគឺជាតំបន់ពាណិជ្ជកម្មសេរីមួយដ៏ធំក្នុងពិភពលោកដែលមានអ្នកប្រើប្រាស់នឹងស្ទើរតែ 50% នៃប្រជាជនទាំងពិភពលោកទាំងមូលបាទហើយការចរចានេះមានការចូលរួមពីក្រសួងពាក់ព័ន្ធដូចជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងឧស្សាហកម្មក្រសួងកសិកម្មហើយខាងក្រមព្រឹក្សាអភិវឌ្ឍន៍កម្ពុជាបានចូលរួមចរចាកិច្ចព្រមព្រៀងនេះហើយកិច្ចព្រមព្រៀងតំបន់ពាណិជ្ជកម្មសេរីនេះសង្ឃឹមថានឹងអាចចរចាបញ្ចប់នៅក្នុងឆ្នាំ2016បាទក្នុងឆ្នាំក្រោយបាទហើយការងារដែលធ្វើបន្តទៀតនឹងនៅក្នុងឆ្នាំ2014និង2015នេះគឺថាការងារស្រួលពាណិជ្ជកម្មការងារស្រួលពាណិជ្ជកម្មនេះយើងកំពុងរៀបចំបង្កើតជា website ដើម្បីផ្ទុកព័ត៌មានតាក់ទងនឹងពាណិជ្ជកម្មរបស់ប្រទេសយើងដែលគេឲ្យឈ្មោះថា National Trade Repository បាទជា website ដើម្បីផ្ទុកព័ត៌មានពាណិជ្ជកម្មជាតិហើយ National Trade Repository នេះគឺជាផ្នែកមួយរបស់ ASEAN Trade Repository សកាត់ហៅថា ATR បាទហើយកម្ពុជាអាចនឹងដំណើរការបង្កើត website នេះ
ហើយនឹងដាក់ឲ្យដំណើរការនៅចុងខែតុលាខាងមុខបាទហើយបន្តទៀតការរៀបចំបង្កើតយន្តការច្រកចិញ្ចូលទៅមួយឬហៅកាត់ថា National Single Window នេះក៏ជាផ្នែកសំខាន់ដែរដើម្បីជួយសម្រួលពាណិជ្ជកម្មហើយវាជាផ្នែកមួយរបស់ ASEAN Single Window បាទហើយយើងកំពុងដំណើរការរៀបចំNational Single Window នេះហើយអាចនឹងដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2018កំតែខ្ញុំសូមជម្រាបថាបច្ចុប្បន្ននេះកម្ពុជាយើងកំពុងប្រើប្រាស់ប្រព័ន្ធ ASICUDA ដើម្បីកត់ត្រានៅការធ្វើពាណិជ្ជកម្មការនាំចេញនាំចូលទំនិញបាទវាជាការអនុវត្តនៅការងារសំខាន់ៗដែលវាមាននៅក្នុងយុទ្ធសាស្ត្រសមារណកម្មពាណិជ្ជកម្មរបស់កម្ពុជាឆ្នាំ2014ឬឆ្នាំ2018ហើយវាមានតាក់ទងជាមួយនឹងការអនុវត្តវិធានការនៃផែនការរំដោះបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ានអរគុណច្រើនអាដាមជាចុងបញ្ចប់នេះតើអាដាមនិងលោកប្រធានមានអ្វីដែលសំខាន់សម្រាប់ផ្ដាំផ្ញើទៅដល់ទស្សនិកជនដែរតកតងនឹងនេះខ្ញុំសូមផ្ដាំផ្ញើជូនទស្សនិកជនទាំងអស់ជាពិសេសបងប្អូនប្រជាករសូមតាមដាននៅក្នុង Facebook របស់ក្រសួងពាណិជ្ជកម្មបាទដើម្បីទទួលបាននៅព័ត៌មានសំខាន់ៗមួយចំនួនដែលអាចជាផលប្រយោជន៍សម្រាប់ការធ្វើពាណិជ្ជកម្មរបស់លោកប្រុសខ្ញុំសូមឲ្យទស្សនិកជនរបស់យើងបានដឹងដែរថាសហគមន៍អឺរ៉ុបគាត់មានកញ្ចប់ថវិកា410លានយូរ៉ូក្នុងអឺរ៉ូក្នុងរយៈពេលជួយប្រទេសសម្រាប់ជួយប្រទេសកម្ពុជាយើងក្នុងរយៈពេល5ឆ្នាំពីឆ្នាំ2016ដល់ឆ្នាំ2020គឺកញ្ចប់ថវិកាហ្នឹងគឺគេមានគេឃើញឡើង5ឆ្នាំម្ដងហើយកញ្ចប់ថវិកានេះសហគមន៍អឺរ៉ុបបានចុះហត្ថលេខាចុះ MOU ចុះ MOU ជាមួយនឹងក្រសួងហិរញ្ញវត្ថុឲ្យហើយប្រហែលជាមួយខែពីរខែមុននេះបើតាមខ្ញុំចាំមានន័យថាកញ្ចប់ទឹកលុយហ្នឹងសម្រាប់មកជួយស្រុកខ្មែរយើងនៅគ្រប់ផ្នែកទាំងអស់គ្រប់ sector ទាំងអស់តែម្ដងហើយកញ្ចប់នេះក៏អាចជួយនៅក្នុងផ្នែកពាណិជ្ជកម្មមួយភាគតូចណាមួយដែរហើយដើម្បីក្រសួងពាណិជ្ជកម្មរបស់យើងដើម្បីទាញយកជំនួយហ្នឹងក្រសួងពាណិជ្ជកម្មយើងកំពុងតែរៀបចំគេហៅថាផែនការរយៈពេលមធ្យមមួយអង់គ្លេសហៅថា medium term plan medium term plan នេះឯងគឺរៀបចំឡើងដើម្បីគៀងគរជំនួយពីដៃគូអភិវឌ្ឍន៍ដទៃទៀតហ្នឹងមកជួយនៅក្នុងផ្នែកពាណិជ្ជកម្មរបស់យើងហើយយើងបានបង្កើតទៅជាគេហៅថាកសោមអត្ថភាពចំនួន10ដែលកសោអត្ថភាពទាំង10ហ្នឹងឯងគឺយើងបានធ្វើ review ផុសយុទ្ធសាស្ត្ររបស់យើងនេះយើងធ្វើ review ថានៅក្នុងចំណោម20អត្ថភាពដែលខ្ញុំបានជំរាបជូនមុនហ្នឹងយកមកយើងយកមក review ថាអត្ថភាពណាលទ្ធផលណាដែលយើងបានធ្វើអាណាដែលយើងអត់ទាន់បានធ្វើហើយយើងអត់ទាន់បានធ្វើហ្នឹងយើងយកមកដាក់នៅក្នុងផែនការរយៈពេលមួយជុំហ្នឹងដើម្បីអនុវត្តបន្តពីឆ្នាំ2016ដល់2020ហ្នឹងបន្តទៅទៀតហើយនៅក្នុងកសោមអតិភិបទាំង10ហ្នឹងខ្ញុំសូមអានជាអង់គ្លេសទៅថាទី1គឺ trade policy sector policy legal and regulatory reform នឹងចំណុចទី1
ចំណុចទី2គឺ trade facilitation និង and trade and transport logistic ទី3គឺ SPS និង quality system for trade ទី4គឺ private sector restructuring ទី5គឺ development of inclusive value chain ទី6គឺ trade mainstreaming and management of aid for trade ទី7គឺ skill for export ទី8គឺ investment environment integration in the regional value chain ទី9គឺ rural development for export including extension service cooperative development និង surveillance service ហើយចុងក្រោយទី10គឺ access to finance អញ្ចឹង10កន្សោមអតិភិបនេះខ្ញុំអាចនិយាយបានថាជាផែនការសម្រាប់ការអភិវឌ្ឍវិស័យពាណិជ្ជកម្មពីឆ្នាំ2016ដល់2020គម្រោងនេះអាចចាប់ផ្ដើមអនុវត្តអាចនិយាយថាអាចឆ្នាំ2ឆ្នាំ2017ទៅយើងអាចអនុវត្តផែនការរយៈពេលមួយជុំនោះចំណុចពីពេលហ្នឹងរហូតដល់ពីចុងឆ្នាំ2016យើងកំពុងតែរៀបចំផែនការហ្នឹងផែនការហ្នឹងរៀបចំបានហើយគឺយើងយកផែនការហ្នឹងឯងទៅគៀងគរជំនួយដើម្បីជួយផ្នែកវិស័យពាណិជ្ជកម្មឈលលើមូលដ្ឋានកសោមអន្តរជាតិទាំង10សូមអរគុណចំពោះការតាមដានទស្សនានិកិច្ចសម្ភារដ៏សំខាន់នេះប្រសិនបើលោកអ្នកខកខាននៃការទស្សនានៅតាមកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាលោកអ្នកអាចស្វែងរកនៅកិច្ចសម្ភារនេះតាមរយៈគេហទំព័រ Facebook របស់កម្មវិធីទំនើបភាវូពាណិជ្ជកម្មខ្មែរឬក៏ចូលទៅកាន់គេហទំព័រ YouTube របស់ក្រុមហ៊ុន Blue Media Cambodia ដើម្បីទស្សនានៅកិច្ចសម្ភារនិងកិច្ចសម្ភារដ៏សំខាន់ជាច្រើនផ្សេងទៀតសូមអរគុណសូមជម្រាបលា ពីពាណិជ្ជកម្មខ្មែរមានផ្សាយជូនទស្សនារាល់ថ្ងៃអាទិត្យវេលាម៉ោង8យប់បន្តពីកម្មវិធីព័ត៌មានអន្តរជាតិនិងមានផ្សាយជូនឡើងវិញរៀងរាល់ថ្ងៃច័ន្ទម៉ោង1រសៀលថ្ងៃពុធម៉ោង9ព្រឹកនិងថ្ងៃសុក្រម៉ោង5ល្ងាចសូមទស្សនាកម្មវិធីផ្សាយនិងសកម្មភាពការងារក្នុងគេហទំព័រ www.facebook.com/ ទំនើបភាវូបនីយកម្មខ្មែរ